តើយើងនឹងខកខានឱកាសអ្វីខ្លះបើសិនបើយើងមិនទទួលបាននីតិអេអូខេជំរាបសួរអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរវីដេអូនេះគឺបង្កើតឡើងក្នុងគោលបំណងមួយចង់និយាយពីប្រធានបទមួយគឺតើយើងនឹងខកខានឱកាសអ្វីខ្លះបើសិនបើយើងមិនទទួលបាននីតិអេអញ្ចឹងជាម្ដងទៀតគោលបំណងវីដេអូនេះមិនមែនធ្វើឡើងក្នុងគោលបំណងបង្អាប់បន្ទោសទៅលើនីតិក្រមនេះទេប៉ុន្តែក្នុងគោលបំណងចង់ឲ្យគ្នាយើងបានដាក់គោលដៅខ្លួនឯងឲ្យធំហើយព្យាយាមសម្រេចគោលដៅនោះទាំងអស់គ្នាដើម្បីទទួលបានលទ្ធផលល្អនៃការប្រឡងបាក់ឌុបនៅពេលខាងមុខនេះអញ្ចឹងមកដល់ថ្ងៃនេះហើយនៅសល់រយៈពេលត្រឹមតែ3ថ្ងៃទៀតតែប៉ុណ្ណោះតើបងប្អូនទី12បានត្រៀមខ្លួនដល់កម្រិតណាក៏ដូចជាជឿជាក់ទៅលើសមត្ថភាពរបស់ខ្លួនប៉ុណ្ណាហើយអញ្ចឹងបងសូមមកជូនពរពីចម្ងាយផងដែរឲ្យគ្នាយើងទទួលបានលទ្ធផលល្អទាំងអស់គ្នាចឹងកម្លោយខាត់ពេលយូរតោះយើងទៅដឹងទាំងអស់គ្នាថាបើសិនជាយើងមិនទទួលបាននីតិអេយើងនឹងបាត់បង់ឱកាសអ្វីខ្លះទី1នោះអ្វីដែលយើងបាត់បង់គឺឱកាសអាហារូបករណ៍អញ្ចឹងទៅពេលដែលយើងទទួលបាននីតិអេក៏មានសកលវិទ្យាល័យមួយចំនួនដែលគាត់បានផ្តល់អាហារូបករណ៍យើងរយៈពេល4ឆ្នាំពេញចំនួន 100% ដែលវាអាចថាជាជំនួយមួយដែរក្នុងការកាត់បន្ថយចំណាយរបស់យើងនៅពេលដែលយើងឡើងមកដល់សកលវិទ្យាល័យប៉ុន្តែមិនមែនមានន័យថាបើសិនជាយើងមិនទទួលបាននីតិអេយើងដឹងតែអត់បានអាហារូបករណ៍ឯងក៏មានសកលវិទ្យាល័យមួយចំនួនដែលគាត់ឲ្យអាហារូបករណ៍ទៅតាមនីតិហើយលើពីនេះទៀតក៏មានសកលវិទ្យាល័យមួយចំនួនទៀមទីយើងប្រឡងដើម្បីទទួលបានអាហារូបករណ៍ផងដែរអញ្ចឹងទោះជាយើងមិនទទួលបាននីតិអេក៏យើងនឹងមានឱកាសក្នុងការទទួលយកអាហារូបករណ៍នៅសកលវិទ្យាល័យផងដែរដែលអាហារូបករណ៍នេះគឺអាចជួយសម្រួលទៅដល់ជីវភាពយើងបានច្រើនជាពិសេសយើងអាចកាត់បន្ថយបន្ទុកទៅលើគ្រួសាររបស់យើងផងដែរអញ្ចឹងខ្ញុំគិតថាវាជារឿងមួយដែលគ្នាយើងគួរតែខិតខំប្រឹងប្រែងដើម្បីជួយដល់គ្រួសារបើសិនជាគ្រួសារយើងមានជីវភាពអាចថាមធ្យមទេយើងព្យាយាមធ្វើយ៉ាងណាយកអាហារូបករណ៍ឲ្យបានតែខ្ញុំគិតថាវាជារឿងល្អមួយផងដែរអូខេចំពោះចំណុចទី3គឺបាត់បង់ឱកាសទទួលបានរង្វាន់ពីនាយកសាលាឬក៏អភិបាលខណ្ឌអភិបាលខេត្តដូចជាដើមនៅពេលដែលយើងទទួលបាននីតិអេមានសាលាមួយចំនួនដែលលោកនាយកគាត់ផ្ដល់ជារង្វាន់ទៅកាន់សិស្សនីតិអេផងដែរដែលក្នុងនោះមានដូចជាថវិកាឬក៏ជាម៉ូតូចំនួនមួយគ្រឿងទៅកាន់សិស្សនីតិអេផងដែរតាមការសន្យារបស់គាត់ប៉ុន្តែមិនមែនមានន័យថានៅពេលយើងទទួលបាននីតិអេគឺសុទ្ធតែបានម៉ូតូឬក៏រង្វាន់ទាំងនោះទេជាស្ដែងដូចខ្ញុំបានគឺខ្ញុំអត់បានទទួលនៅរង្វាន់ទាំងនោះទេប៉ុន្តែមានសាលាផ្សេងឬក៏ខេត្តផ្សេងដែលគាត់ទទួលបានផងដែរខ្ញុំមិនអាចថាវាជារឿងល្អមួយដែរនៅពេលដែលយើងទទួលបានរង្វាន់ពីលោកនាយកសាលារបស់យើងឬក៏អភិបាលខណ្ឌអភិបាលខេត្តផងដែរអូខេចំពោះចំណុចបន្ទាប់ទៀតគឺចំណុចទី4ដែលអ្វីដែលយើងខកខាននោះគឺឱកាសអភិវឌ្ឍសមត្ថភាពភាសាបរទេសបន្ថែមទៀតអញ្ចឹងនៅពេលដែលទទួលបាននីតិអេខ្ញុំនៅពេលដែលខ្ញុំទទួលបាននីតិអេខ្ញុំឃើញមានសាលាមួយចំនួនដែលគាត់បានផ្សព្វផ្សាយទៅលើប្រព័ន្ធ social mediaដែលគាត់ផ្ដល់ជូនអាហារូបករណ៍ហ្វ្រីទៅលើថ្នាក់ភាសាបរទេសមានដូចជាភាសាអង់គ្លេសភាសាចិនអីជាដើមដែលវាជាឱកាសមួយផងដែរសម្រាប់យើងក្នុងការពង្រឹងសមត្ថភាពភាសាបរទេសយើងឲ្យកាន់តែប្រសើរឡើងហើយទាំងមិនអស់ផ្លៃប្រាក់ផងដែរអញ្ចឹងខ្ញុំគិតថាវាជារឿងមួយដែលល្អផងដែរនៅពេលដែលយើងទទួលបាននីតិអេហើយយើងទទួលបានអាហារូបករណ៍យើងសកលហើយយើងទទួលបានអាហារូបករណ៍ក្នុងការសិក្សាទៅលើភាសាបរទេសផងដែរប៉ុន្តែក៏មានសាលាមួយចំនួនដែលគាត់ផ្ដល់ជូនអាហារូបករណ៍ដល់សិស្សដែលមិនទទួលបាននីតិអេផងដែរគាត់មានជាភាគរយអីផ្សេងផ្សេងហើយក៏មានសាលាមួយចំនួនដែលគាត់ផ្ដល់ឱកាសជាច្រើនក្នុងការសិស្សដែលមិនទទួលបាននីតិអេហ្នឹងដើម្បីយកឱកាសនេះទៅអភិវឌ្ឍសមត្ថភាពបរទេសផងដែរហើយចំណុចនេះមិនមែនមានន័យថាតោះតែយើងទទួលបាននីតិអេទើបយើងអាចអភិវឌ្ឍសមត្ថភាពភាសាបរទេសបានទេទោះបីតែយើងមិនទទួលបាននីតិអេក៏យើងអាចបង្កើនសមត្ថភាពយើងផងដែរតាមរយៈការ
សិក្សាតាមប្រព័ន្ធអនឡាញជាមួយនឹងមិត្តភ័ក្តិក៏ដូចជាតាមសាលាផ្សេងផ្សេងអញ្ចឹងខ្ញុំគិតថាវានរណានរណាក៏អាចបង្កើនសមត្ថភាពភាសាបរទេសបានផងដែរប៉ុន្តែនៅពេលដែលយើងទទួលបាននីតិអេយើងទទួលបានករណីពិសេសមួយគឺយើងអាចសិក្សាទៅលើសាលាដែលបង្រៀនភាសាបរទេសបានដោយអត់គិតថ្លៃដែលតាមបទពិសោធន៍ខ្ញុំជាក់ស្ដែងគឺខ្ញុំឃើញមានដូចជាសាលាCam Asian ហើយនឹង Spring Education ខ្ញុំឃើញគាត់ផ្ដល់ជូនអាហារូបករណ៍ដល់សិស្សដែលទទួលបាននីតិអេក្នុងការសិក្សាទៅលើវគ្គភាសាបរទេសបទី5ដែលខ្ញុំគិតថាសិស្សវាច្រើនមកគាត់ជិះដឹងហើយនៅពេលដែលយើងទទួលបាននីតិអេគឺយើងនឹងទទួលបានឱកាសមួយគឺការចូលរួមសំណេះសំណាលជាមួយនឹងសម្ដេចមហាប្រវត្តិបតីហ៊ុនម៉ាណែតដែលវាជាឱកាសមួយដែលសិស្សទី12ភាគច្រើនគាត់ចង់បានក៏ដូចជាគាត់ចង់ចូលរួមផងដែរហើយនៅពេលដែលយើងជួបមួយសម្ដេចក៏មានជារង្វាន់លើកទឹកចិត្តដល់សិស្សនីតិអេដូចគ្នាដែលក្នុងនោះគឺមានដូចជាទឹកប្រាក់សុទ្ធចំនួន Kindle tablet ចំនួន1គ្រឿងដែលម៉ាក Samsung ហើយនឹងរបស់មួយទៀតដែលសិស្សទី12ភាគច្រើនគាត់តែងតែចង់បានដើម្បីអាចថាវាជាអនុស្សាវរីយ៍មួយក្នុងការសិក្សារយៈពេល12ឆ្នាំរបស់គាត់អញ្ចឹងរបស់នោះគឺជាកានេះហើយអញ្ចឹងកាមេរ៉ាមែនអាចចូលស្រូមួយចិត្តតិចមកអូខេអញ្ចឹងចំពោះកានេះដែរគឺជារបស់មួយដែលសិស្សទី12ភាគច្រើនគាត់ចង់បានដើម្បីទុកជាអនុស្សាវរីយ៍ក៏ដូចជាតំណាងឲ្យការខិតខំប្រឹងប្រែងរបស់គាត់ផងដែរនៅក្នុងការសិក្សារយៈពេល12ឆ្នាំនេះចឹងខ្ញុំគិតថាកម្មមួយនេះគឺវាមានតម្លៃខ្លាំងមែនតើចំពោះសិស្សនាទី12ហើយបើសិនជាបងប្អូនចង់បានយើងត្រូវតែខិតខំទាំងអស់គ្នាចាប់ពីឥឡូវទៅអូខេអញ្ចឹងត្រឡប់មកវិញក្រោយពីយើងបានដឹងថាចំណុចដែលយើងបាត់បង់អ្វីខ្លះហើយបើយើងមិនបាននីតិអេអញ្ចឹងទន្ទឹមនឹងហ្នឹងបងចង់លើកទឹកចិត្តឲ្យគ្នាយើងប្រើរយៈពេល3ខែចុងក្រោយនេះធ្វើម៉េចឲ្យមានសន្តិភាពបំផុតយើងត្រូវគិតថា3ខែនេះគឺជាឱកាសចុងក្រោយហើយសម្រាប់យើងក្នុងការបំពេញក្តីសម័យរបស់យើងតាំងពីយើងរៀនថ្នាក់ក្រោមមករហូតមកដល់ថ្នាក់ទី12នេះគឺយើងចំណាយពេលច្រើនខ្លាំងមែនតើអញ្ចឹងរយៈពេល3ខែចុងក្រោយនេះចង់ឲ្យគ្នាយើងទាំងអស់គ្នាបានខិតខំប្រឹងប្រែងក៏ដូចជាធ្វើយ៉ាងណាព្យាយាមបង្កើនសមត្ថភាពខ្លួនឲ្យត្រៀមខ្លួនរួចរាល់ក្នុងការប្រឡងបាក់ឌុបខាងមុខនេះហើយយើងសាកសម័យទៅមើលបើសិនជាយើងទទួលបាននីតិអេតើមានរឿងអ្វីខ្លះដែលយើងនឹងទទួលបានទី1គឺទៅលើកិត្តិយសដែលយើងបានជួយលើកកិត្តិយសមុខមាត់ដល់គ្រួសារដល់លោកគ្រូអ្នកគ្រូដោយដល់សាលារៀនយើងផងដែរនៅពេលដែលយើងទទួលបាននីតិអេគឺមានមនុស្សជុំវិញខ្លួនជាច្រើនដែលគាត់អបអរសាទរយើងក៏ដូចជាគាត់លើកតម្កើងដល់យើងផងដែរខ្ញុំគិតថាវាជារឿងមួយដែលយើងមិនអាចបំភ្លេចបាននោះទេបើមិនជាយើងទទួលបាននីតិអេនេះហើយនៅពេលដែលយើងទទួលបាននីតិអេនៅឆ្នាំនេះនៅពេលដែលយើងចាស់ទៅហើយយើងនឹកឃើញដល់ពេលវេលានេះវិញប្រកាសណាស់យើងប្រកាសជាសบายចិត្តនៅក្នុងខ្លួនដែលយើងធ្វើបានល្អនៅពេលដែលយើងនៅថ្នាក់ទី12ហើយលើសពីនេះក៏មានឱកាសជាច្រើនទៀតដែលគ្នាយើងទទួលបានក៏ដូចជារង្វាន់ផ្សេងផ្សេងជួយសម្រួលទៅដល់កម្រិតថវិកាក្នុងការចំណាយសម្រាប់គ្រួសារដោយសារតែយើងទទួលបានអាហារូបករណ៍ទៅលើការសិក្សានៅថ្នាក់សកលវិទ្យាល័យផ្សេងផ្សេងអញ្ចឹងខ្ញុំគិតថាវាជារឿងសំខាន់ខ្លាំងមែនទែនសម្រាប់បងទី12ដែលយើងចាយពេលមកច្រើនហើយយើងមិនគួរណាធ្វើឲ្យឱកាសទាំងនេះបាត់បង់តទៅទៀតទេអញ្ចឹងចុងក្រោយចង់ឲ្យគ្នាយើងប្រើពេលវេលា3ខែចុងក្រោយនេះធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពខ្ពស់បំផុតហើយបងជូនពរទៅកាន់បងទាំងអស់គ្នាកំបាក់ទឹកចិត្តរយៈពេល3ខែចុងក្រោយនេះត្រូវធ្វើយ៉ាងណាផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងហើយព្យាយាមធ្វើលំហាត់ទន្ទិញសំណួរទន្ទិញមេរៀនយ៉ាងណានៅថ្ងៃប្រឡងធ្វើឲ្យបានល្អហើយទទួលបានលទ្ធផលឲ្យខ្លួនចង់បានជម្រាបលា